ស្វាគមន៍មកកាន់ឆានែលធីមរកាកេអីតឡំវិញជាមួយនឹងវីដេអូថ្មីបាទឆានែលវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញជូនបងប្អូនអ្នកទាំងអស់ជាមួយនឹងការបញ្ចូលលុយបាទទូរស័ព្ទដៃជាមួយនឹង អញ្ចឹងខ្ញុំធ្វើការបង្ហាញជូនបងប្អូនតាមជាមួយនឹងការបញ្ចូលលុយបាទតាម បាទឬក៏ just sell បាទហើយនឹង smart បាទអញ្ចឹងខ្ញុំសូមចូលទៅកាន់smartphone មួយដុល្លារបាទអញ្ចឹងខ្ញុំដាក់លេខទូរស័ព្ធបាទអញ្ចឹងខ្ញុំដាក់លេខទូរស័ព្ទមកបាទបន្តមកទៀតបងប្អូនសូមដាក់នៅចំនួនទឹកប្រាក់ខ្ញុំដាក់1 ដុល្លារបាទខ្ញុំដាក់1 ដុល្លារហើយបន្តមកទៀតបងប្អូនសូមចុចពីថា pay now បាទអញ្ចឹងបងប្អូនសូមចុចទៅបាទ1 ដុល្លារបាទចុចពងបាទតទៅទៀតបងប្អូនចុចconfirm បាទមកបាទបន្តមកទៀតបងប្អូននឹងឃើញនេះគឺលោត1 ដុល្លារបាទអញ្ចឹងគឺរួចរាល់ហើយបាទអញ្ចឹងយើងទៅមើលនៅលុយដែលផ្ញើសារមកបាទអញ្ចឹងបងប្អូនអាចឆែកមើលទៅគឺចុចផ្កាយសូមការអំពើបាទ ជួនឆែកមើលទឹកលុយបានចូលឬនៅបាទនេះគឺ1 ដុល្លារអញ្ចឹងលុយខ្ញុំគឺនៅ15 សេនអញ្ចឹងគឺចូលហើយគឺ1 ដុល្លារបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនដែលបានតាមដានទស្សនានៅវីដេអូមួយនេះបាទអរគុណច្រើន